ចាតំណាងពីខេត្តកំពតលោកគ្រូម្នាក់បានប្តឹងពេទ្យឈ្មោះស្រុកឈូកឲ្យទទួលខុសត្រូវចំពោះករណីរបស់ប្រពន្ធគាត់ដែលស្លាប់ទាំងម្តាយទាំងកូនក្នុងពេលឆ្លងទន្លេនៅក្នុងមន្ទីរពេទ្យដើម្បីរកយុត្តិធម៌ក៏ប៉ុន្តែលោកអធិការប៉ូលីសស្រុកឈូកឆ្លើយថាលោកមិនទាន់បានទទួលពាក្យបណ្តឹងរឿងនេះនៅឡើយទេចាលោកបុហាជាតិរាយការណ៍លោកយើងឃើញអាយុ 36ឆ្នាំជាគ្រូបង្រៀននៅស្រុកឈូកខេត្តកំពតអះអាងថាប្រពន្ធរបស់លោកដែលជាគ្រូបង្រៀនដែរនោះឈ្មោះគង់វណ្ណាតអាយុ 23រាប់3ឆ្នាំបានស្លាប់នៅក្នុងមន្ទីរពេទ្យមួយឯកស្រុកឈូកកាលពីថ្ងៃទី12មីនាឆ្នាំ2015លោកពេទ្យបានសម្រាលកូនដំបងលោកគ្រូអ្នកគ្រូទាំងពីរអ្នកប្តីប្រពន្ធនេះរស់នៅភូមិត្រពាំងតសេកឃុំបានលាវស្រុកឈូកខេត្តកំពតលោកគ្រូយើងឃើញមិនចាប់ប្រកាន់អ្នកគ្រូពេទ្យឈ្មោះនៅមន្ទី
นยมนั่งกัดเฮ้ยนอกจากสมนานบานเทียนเป็นนังแฟนนังกอยอผนับบงบมนังบงโกนใจเมาฝันมันบงโกนแล้วไปบงโกนใจเมาแม่โกนนังโคตรมาเลยรอติดเตอร์บมเงียบแฟนเหมือนเนี้ยขมยไงกอดมันยอได้พอนังลูกน้องเตียงเดียวกับปนยมนังเตียงยอสอกใจเมาแล้วไปเตียงเมาจังกอดท่าเตียงเมาได้อย่างเงี้ยไงอ๋อกอดใจดิตอนไปเนี่ยกูแฟนเตียงตัวสองเพียบนังเราเหมือนเดียวนังกอดซอยยังไงเธอเองจังเมื่อตะวันเธอหม่องตอนไปเนี่ยกูแฟนนังตัวเธอยมเคยกอดโยกใจโยเองจากการปัดการตกน้องใจเมาตอนไปกัดให้กระดอยกัดนังปนยมโชเชี่ยมหดดาวไปโฮเชียมละโฮนยังนักกูไปนั่งชลาชลอนชลาชลอนยังท่าบอมกาได้จุ่มปนยมตะกอดไม่ก่อนดาวรีรอนยังกิจการจำดอกตาหมอสันยังเตโตดอกตาประจำการนั่งเกียร์เมาดิตั้งแต่ปีนี้ได้ลูกกับบาสได้บรรทุกกรงครูแปดขมอบลงมาดูสกปรกคุ้มมันเหนียวสกปรกได้ถ้าบรรทุกประปุ่นกอดเอาชื่อทุนตั้งปีประกระโหดดอกยุบตึ๊บมันจูนหมกมันตีแปดสกปรกហើយខ្ញុំក៏បានសួរគាត់ទៀតថាអ្នកគ្រូពាក្យបន្តិចទៀតហ្នឹងអ្នកគ្រូឆ្លើយមកខ្ញុំញឹកញាប់ពេកហើយអ្នកគ្រូគួរតែកំណត់ពេលវេលាមួយបានច្បាស់លាស់ឲ្យខ្ញុំមើលគាត់ថាប្រហែលជាម៉ោង5ដល់ដល់ពីទៀតចូលប្រពន្ធខ្ញុំនៅលើឈឺពោះបន្តិចៗអញ្ចឹងរហូតបន្តរហូតដល់ម៉ោង10យប់ខ្ញុំសួររហូតហ្នឹងក៏ថាពីទៀតចូលដល់រហូតម៉ោង10យប់បាននាំប្រពន្ធខ្ញុំចូលក្នុងបន្ទប់ពិនិត្យម្ដងទៀតដល់ពេលពិនិត្យទៅចេញមកវិញគាត់បានយកថ្នាំមកជួយចាក់ក្នុងសេរ៉ូមក្រោយវាចាក់ឲ្យ10នាទីប្រពន្ធខ្ញុំហ្នឹងគាត់បានឈឺពោះខ្លាំងឈឺពោះខ្លាំងគាត់ស្រែកថាគាត់អង្គិតម៉ោគាត់ក៏សន្លប់នៅពេលដែលសន្លប់អ្នកគ្រូពេទ្យហ្នឹងគាត់បានភ័យខ្លន់ខ្លោដល់ពេលហ្នឹងខ្ញុំស្លន់ស្លោខ្ញុំថាអ្នកនេះឲ្យបងប្អូនខ្ញុំយកឡានឯកជនហ្នឹងទៅដូចប្រពន្ធខ្ញុំមកពេទ្យកប៉ុតដល់ដល់ពេលហ្នឹងអ្នកគ្រូពេទ្យហ្នឹងមានដូចរងពេទ្យគាត់ថាមិនចាំយកឡានកប៉ុតទេឡានពេទ្យគេមកដល់ហើយនៅពេលឡានពេទ្យដឹកប្រពន្ធរបស់លោកទៅមន្ទីរពេទ្យស្រុកឈូកលោកយើងធឿនបានទទូចសុំឲ្យលោកគ្រូពេទ្យដឹកប្រពន្ធរបស់គាត់ទៅមន្ទីរពេទ្យបង្អែកខេត្តកំពតតែម្ដងដោយលោកសង្ឃឹមថានៅមន្ទីរពេទ្យខេត្តអាចមានគ្រូពេទ្យជំនាញជួយសង្គ្រោះជីវិតប្រពន្ធលោកបានទាន់ពេលក៏ប៉ុន្តែលោកថាការទាមទាររបស់លោកត្រូវបានគ្រូពេទ្យបដិសេធរហូតទាល់តែប្រពន្ធគាត់ធ្ងន់ធ្ងរទើបក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យមកឯកសុខឈូកសម្រាប់ចាត់បញ្ជូនទៅមន្ទីរពេទ្យខេត្តដែលពេលនោះប្រពន្ធគាត់ត្រូវបានដាច់ចោលស្លាប់នៅតាមផ្លូវពីសុអាជីសេរីមិនអាចតាក់ទងប្រធានមណ្ឌលសុខភាពឃុំម៉ានៀវនិងប្រធានមន្ទីរពេទ្យបង្អែកសុខឈូកបាននៅថ្ងៃទី5មេសាដើម្បីសុំការឆ្លើយតបទៅនឹងការចោទប្រកាន់នេះចំណែកអធិការប៉ូលីសស្រុកឈូកលោកសំរិទ្ធសិលាវិបុលឆ្លើយថាលោកក៏មិនបានទទួលពីបណ្ដឹងពីលោកយើងព្រឿនដែរជារឿយៗគេតែងតែលឺសេចក្តីរាយការណ៍ពីម្ដាយឬក៏ទីរក់ស្លាប់ពីសមាគមនៅតាមគ្លីនិកឯកជននិងនៅតាមមណ្ឌលសុខភាពមួយចំនួនតាមខេត្តគណៈដែលរដ្ឋាភិបាលប្រកាសថាខ្លួនកំពុងប្រឹងប្រែងបង្កើនគុណភាពសេវាសុខាភិបាលសាធារណៈឲ្យបានដល់មូលដ្ឋានភូមិឃុំខ្ញុំវូហាជាតិវិទ្យុអាស៊ីសេរីខេត្តតាកែវ